លោកប្រធានសង្ចៃលុយបែបនេះលោកមិនស្ដាយទេស្ដាយតើខ្ញុំសល់ជីវិតតែមួយខែទៀតប៉ុណ្ណោះពេលនេះខ្ញុំក៏ដល់ថ្នាក់សល់តែលុយតើអ្នកជាអ្នកណាតើជាស្ដេចប្រលឹងដែលមកយកជីវិតខ្ញុំមែនទេខ្ញុំមកអញ្ជើញអ្នកឲ្យចូលរួមកម្មវិធីទូរទស្សន៍ការពិតអំពីស្នេហាក្នុងភពក្រវិលខ្ញុំមិនត្រឹមតែអាចបន្តជីវិតឲ្យអ្នកបានទេថែមទាំងអាចឲ្យអ្នកក្លាយជាព្រះបានទៀតផងរូបរាងដ៏ល្អរបស់អ្នកបើត្រូវខ្ជះខ្ជាយបែបនេះពិតជាគួរឲ្យស្ដាយណាស់កម្មវិធីទូរទស្សន៍ការពិតអំពីស្នេហាបាទខ្ញុំអាចចូលរួមបានសូមអបអរសាទរលោកសុងអ៊ីដែលបានចូលរួមក្នុងហ្គេមជាផ្លូវការវីវហើយខ្ញុំយកកិច្ចសន្យាខុសហើយកន្លែងដែលគេត្រូវទៅគឺហ្គេមរន្ធត់តើអេអត្តសញ្ញាណរបស់អ្នកលេងសុងអ៊ីក្នុងវគ្គនេះគឺព្រះមហេសីបុរសដែលប្រើហិង្សាក្នុងគ្រួសារភារកិច្ចចម្បងស្វែងរកឃាតករដែលសម្លាប់ចៅយូយៀនក្នុងរយៈពេល3ថ្ងៃបើភារកិច្ចបរាជ័យនឹងសេទាំងអស់នៅក្នុងវគ្គនេះនឹងក្លាយជាខ្មោចដេញសម្លាប់អ្នកលេងពេលនេះកម្រិតនៃការដេញសម្លាប់របស់អ្នកគឺ 98% នេះគឺជាកម្មវិធីទូរទស្សន៍ការពិតអំពីស្នេហាកម្មវិធីណាត់ជួបនេះពិតជាស៊ីជម្រៅមែនឲ្យបទពិសោធន៍ពីការលំបាកនៃជីវិតអាពាហ៍ពិពាហ៍មុនពេលកំណត់កុំប៉ះខ្ញុំអីម៉ាក់តើម៉ាក់នៅណាកូនខ្លាចណាស់សៀវប៉ាកុំខ្លាចអីម៉ាក់នៅទីនេះហើយមិនទាន់ទាំងបានតាក់ទងគ្នាផងស្រាប់តែឥឡូវខ្លាចជាឪពុកគេបាត់ទៅហើយជំងឺរបស់អាល្អិតនេះមើលមិនជាទេយកលុយមកឲ្យខ្ញុំទិញស្រាផឹកវិញល្អជាងប៉ាងហ្វេអាសត្វតិរឆាននេះពិតជាគួរតែធ្លាក់នរកមែនអ្នកទាំងអស់គ្នាកុំខ្លាចអីខ្ញុំនឹងមិនធ្វើបាបអ្នកទាំងអស់គ្នាទៀតទេរាល់ដងឲ្យតែចាញ់លុយអស់ត្រឡប់មកវិញឯងតែងតែនិយាយបែបនេះរហូតតើឲ្យខ្ញុំជឿឯងយ៉ាងម៉េចទៅបើចង់វាយខ្ញុំចុះខ្ញុំសុំអង្វរកុំប៉ះពាល់សៀវប៉ាវអីបើឯងចង់បានលុយឲ្យខ្ញុំទៅលក់ខ្លួនក៏បានដែរសុំអង្វរកុំលក់គេអីក្រោកឡើងសិនមកខ្ញុំមានរឿងមួយត្រូវនិយាយឲ្យច្បាស់ជាមួយនាងខ្ញុំមិនមែនជាវាងហ្វៃប្តីរបស់នាងទេព្រមមានអ្នកលេងហាមទម្លាយអត្តសញ្ញាណផ្ទាល់ខ្លួនបើមិនដូច្នោះទេនឹងត្រូវកំចាត់ចោលភ្លាមងាប់ហើយបើទម្លាយអត្តសញ្ញាណនឹងត្រូវប្រព័ន្ធកំចាត់ចោលមិនខានបងថ្លៃស្រីតាមពិតខ្ញុំជាប្អូនប្រុសភ្លោះរបស់វាងហ្វីទេខ្ញុំឈ្មោះសុងអ៊ីឯងកំពុងតែប្រឌិតរឿងរបស់ខ្ញុំមែនទេឪពុកម្ដាយពួកយើងលែងលះគ្នាតាំងពីតូចខ្ញុំរស់នៅជាមួយម៉ាក់គេរស់នៅជាមួយប៉ាពួកយើងមិនដែលតាក់ទងគ្នាឡើយក្រោយមកគេញៀនល្បែងធ្វើឲ្យម៉ាក់ស្លាប់ខ្ញុំក៏សម្លាប់គេដើម្បីបន្លំខ្លួនជាគេសំហេតុផលណាស់តើរឿងដែលឯងនិយាយទាំងអស់នេះជាការពិតមែនទេបងថ្លៃស្រីកុំបារម្ភអីខ្ញុំមិនដូចវាងហ្វៃទេខ្ញុំជាមនុស្សល្អម្នាក់តាំងពីតូចមកខ្ញុំរៀនពូកែហើយមានចរិតល្អថែមទាំងមានសុខភាពមាំមួនទៀតផងខ្ញុំប្រកាសជាល្អចំពោះបងនិងកូនមិនខានបងថ្លៃស្រីពួកយើងទៅមន្ទីរពេទ្យឥឡូវនេះដើម្បីនាំសៀវប៉ាវទៅពិនិត្យជំងឺល្អហើយខ្ញុំជឿជាក់លើឯងជាលើកចុងក្រោយចុះអ្នកស្រីតើអ្នកកំពុងរងគ្រោះដោយសារអំពើហិង្សាក្នុងគ្រួសារមែនទេត្រូវការឲ្យខ្ញុំជួយប្តឹងប៉ូលីសឲ្យទេអរគុណអ្នកខ្ញុំមិនបានរងអំពើហិង្សាក្នុងគ្រួសារទេសូមកុំចេះដឹងរឿងអ្នកអត់ទេអីគឺខ្ញុំចង់ជួយសោះតែបែរជាត្រូវគេបង្កើនតម្លៃតាមប្រមាញ់ដាក់ខ្ញុំទៅវិញអ្នកលេងផ្សេងទៀតរៀបចំរួចរាល់អស់ហើយ3ថ្ងៃទៀតនឹងធ្វើការវះកាត់ឲ្យកូនឯងថាម៉េចថ្លៃវះកាត់ថ្លៃខ្លាំងណាស់ឯងបងអស់ហើយមែនទេបេះដូងសិប្បនិម្មិតតម្លៃ3លានហើយគ្រូពេទ្យជំនាញក៏បានណាត់ជួបរួចរាល់ហើយដែរកុំបារម្ភអីអបអរសាទរអ្នកលេងដែលទទួលបានប្រអប់ភ្ញាក់ផ្អើលរបស់ចៅយូយៀនអបអរសាទរអ្នកក៏លេងទទួលបានសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃគំនូគ្រប់ដណ្ដប់អ្វីទាំងអស់លោកប៉ាអបអរសាទរអ្នកលេងដែលទទួលបានប្រអប់ភ្ញាក់ផ្អើលរបស់សៀវប៉ាវអបអរសាទរអ្នកលេងទទួលបានសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃខ្សែក្រហមទារោគសុទ្ធតែជាសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃទាំងអស់នេះមានន័យថាខ្ញុំត្រូវបានគេទទួលស្គាល់ហើយមែនបាទកូនល្អរបស់ពុកនឹងព្យាបាលជំងឺកូនឲ្យជាមិនខានកម្រិតតាមសម្រាប់របស់អ្នកលេងសងយាយបានកើនឡើងដល់ 99.999% ហើយគាត់គឺជាអតីតប្តីរបស់ខ្ញុំវ៉ាងហេមិងគាត់ក៏ជាមនុស្សត្រចឆានម្នាក់ដែរកុំខ្លាចអីវះកាត់3ថ្ងៃទៀតសៀវប៉ាវនឹងជាសះស្បើយហើយពុកមានរឿងអីហ្នឹង
Hai đầu vậy ban chi cùng đợt tam sầm lập can làng tiệt hơi. Hầm. Bất chỉ anh nơi bị còi không bằng có bánh hà mèn. Cú ở chập ở rồng nè. Nơi không té mình sơ miên mà hộp tê khi nhông tơ xa mùi plek khi nhông tơ chỉ mùi bỏng đè. Bong khai con tài nộp té mơ thai siêu bao từ bàn hơi bong trong nhằm ấy khi nhông nâng tinh một nhà. Khi nhông ấy có bàn đè. Bát ấy chân khi nhông mơ tinh tam nâng hơi nângប្រញាប់ត្រឡប់មកវិញ. Chà. Hả. Kíchធ្វើអី ខ្ញុំមិនស៊ីសាច់ឯងទាំងរស់ទេតើ មិនស្វាគមន៍ខ្ញុំចឹង ឯងជាស្អីទៅ ហេតុអីបានជាកូនឥតខាន់ស្លានោះហើយអ្នកអតីតថាពុក មិននិយាយមែនទេ ដល់លេងញញៃខាងក្រៅ ខ្ញុំក៏ចង់សម្លាប់វាដែរ អញហ៊ានប៉ះពាល់គេគឺចង់ងាប់ហើយ បាទ អាលែងដៃអញភ្លាម ដកដង្ហើមវែងកុំខ្លាចអីមានខ្ញុំនៅទីនេះហើយ តាក់បំណែកក្បឿងចុះកុំឲ្យមុតខ្លួនឯងជឿខ្ញុំចុះខ្ញុំនឹងជួយសងសឹកឯងគ្មាននរណាអាចប៉ះពាល់សៀវប៉ាវបានឡើយ សម្រាប់ដូចឯងធ្វើពុតជាវីរបុរសជួយស្រីស្អាតធ្វើអី យកលុយឲ្យប្រញាប់ចេញទៅកុំមកទើសការងារអញគិតថាខ្ញុំខ្វះលុយបន្តិចបន្តួចនឹងមែនទេ មនុស្សញៀនលបាយញៀនស្រាដូចឯងក្រៅពីវាប្រពន្ធតើចេះធ្វើអីទៀត អូស្មានតែតិចមែនទេ ខ្ញុំថែមឲ្យ5000ទៀតពិតមែនហើយគេនឹងពួកគេគឺដូចគ្នាតែម្ដង ថត មិនស្មើនឹងយកលុយឲ្យខ្ញុំទិញស្រាផឹកទេ មួយជីវិតនេះខ្ញុំគ្មានថ្ងៃរត់រួចឡើយ ឡុងស៊ឺប្រាប់ឲ្យអញទៅចេញទៅលើទេ ជឿទេថាអញវាឯងទាំងពីរនាក់ឥឡូវហ្នឹង 99ជាស្រាអន់ អាចខ្ពស់ជាងនេះទៀតបានទេ អាលែងដៃអញភ្លាម ខ្ញុំចំណាយអស់6លានដើម្បីជួសជើងឯកប្រដាល់3សម័យកាល បង្រៀនខ្ញុំពីរបៀបវាយមនុស្សជាពិសេស ហឹម តើអញចង់ធ្វើអី ចាត់ការឯង វ៉ាងហ្វីអញហ៊ានវាយខ្ញុំផងចាំមើលខ្ញុំមិនសម្លាប់ឯង ត្រឹមតែឯង ក៏ហ៊ានមកកុហកនៅផ្ទះខ្ញុំដែរ ខ្ញុំនឹងសម្លាប់ឯងខ្ញុំមិនលើកលែងឲ្យឯងដាច់ខាត បើកឡានទៅ បាទ តែមួយនេះទៅតែផ្ទះកំភ្លៀងគាត់ប៉ុន្មានដងមិញហ្នឹង លោកប៉ា ប្រអប់សំណាងអាក្រក់របស់វ៉ាងហៃមីង ពិតជាគួរឲ្យចាប់អារម្មណ៍មែន វ៉ាងហៃមីងនឹងខ្លាចជាខ្មោចកំណាចនៅពាក់កណ្ដាលអាធិបហើយមកសងសឹកលោកមុនគេបើវាមិនឈ្នះគេនឹងផ្លែងកាយ ហឹម ហ្វៃ បងថ្លៃស្រីកុំជូតអីរបស់របរនៅទីនេះពួកយើងមិនយកទៀតទេបើមិនជូតទេចុះបើប៉ូលីសល្បាតមកដល់តើយ៉ាងម៉េច ពួកយើងប្រញាប់ រើផ្ទះទៅហើយមិនត្រឡប់មកវិញទៀតទេ ឡានមកដល់ហើយតោះយើងទៅអីចឹងខ្ញុំរៀបចំអីវ៉ាន់សិន នៅទីនេះគ្មានអ្វីត្រូវយកទៅទេកុំបារម្ភអីផ្ទះថ្មីមិនខ្វះអ្វីឡើយ ចុះគាត់វិញ បងស្រីកុំបារម្ភអីខ្ញុំមិនសម្លាប់គាត់ទេទុកគាត់នៅមានប្រយោជន៍ នេះពិតជាផ្ទះរបស់យើងមែនទេ ពិតណាស់បងស្រីទៅថ្ងៃមុខទីនេះគឺជាផ្ទះរបស់បងស្រីនឹងសៀវប៉ាវហើយ ហុងកុង អរគុណអ្នកណាស់សុងអ៊ី តើការផ្លាស់ប្ដូរផ្ទះមានប្រយោជន៍អ្វី ខ្មោចកំណាចនៅតែអាចរកគេឃើញដែរអ្នកថ្មីនៅតែជាអ្នកថ្មីគ្រោះថ្នាក់ដល់ជីវិតហើយនៅមិនទាន់ដឹងខ្លួនទៀត ម៉ោង 12 យប់នេះគឺជាថ្ងៃស្លាប់របស់គេហើយ វ៉ាងហ្វៃអាគំរក់ឆាប់លេងអញភ្លាម មនុស្សកំសាក ឯងចង់បានលុយប៉ុន្មាន ខ្ញុំនឹងឲ្យ10ដងហឹសលុយខ្ញុំមានច្រើនណាស់ ឥឡូវនេះខ្ញុំគ្រាន់តែចង់រកការកំសាន្តសប្បាយប៉ុណ្ណោះណែនាំរបស់ថ្មីដែលខ្ញុំទើបតែបង្កើតឡើងបន្តិច វាមានឈ្មោះថាម៉ាស៊ីនផ្ទះកំភ្លៀងស្វ័យប្រវត្តិ ផលិតឡើងយ៉ាងពិសេសសម្រាប់ឯងតែម្ដង ឯងចង់ធ្វើអី ខ្ញុំព្រមានឯងកុំធ្វើផ្ដេសផ្ដាសឲ្យសោះ
ខ្លាចអីទៅឯងគួរតែសប្បាយចិត្តទើបត្រូវវ៉ាងហ្វៃអាំនោះឈួតកុំប្រញាប់អីនេះទើបតែចាប់ដើមប៉ុណ្ណោះអូហូខ្ញុំថែមទាំងបានបំបីកំណត់ត្រាប្រអប់សំណាងអាក្រក់ប្រចាំថ្ងៃរបស់អ្នកថ្មីទៀតផងប៉ាសន្លប់បាត់ទៅគ្មានន័យអីទេឯងត្រូវតែរីករាយជាមួយវាឲ្យបានល្អចប់ហើយជិតម៉ោង12ហើយបងប្រុសម្នាក់នេះជិតស្លាប់ហើយខ្ញុំថ្លង់ស្លាប់ហើយស្រែករកអីខ្ញុំនឹងហែកឯងជាបំណែកហើយផឹកជាម៉ែងមានសមត្ថភាពតែប៉ុណ្្នឹងដែរហ៊ានធ្វើជាខ្មោចកំណាចចេញមកលងគេទៀតសួស្ដីមេឃភ្លឺបាត់ទៅហើយថ្ងៃនេះលើកលែងជីវិតឆ្កែមួយសិនចុះតើកាត់ហាងផ្កាគិតថាផ្កានេះស័ក្តិសមនឹងបងថ្លៃស្រីណាស់អរគុណច្រើនសុងអ៊ីនេះជាលើកដំបូងហើយដែលមានគេជូនផ្កាខ្ញុំ